នេះថ្ងៃសុក្រទី17ខែខွန်ប្រាក់ឆ្នាំ2023វេលាម៉ោង8:00នាទីព្រឹកព្រឹទ្ធភាពនៃព្រះរាជនិជណាចកកម្ពុជាបានប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍ក្រមមធិបតីភាពដ៏ខ្ពង់ពុះរបស់អេដាមកេតេនិតិកោសលបណ្ឌិតសឹមការប្រធានស្ដីទីព្រឹទ្ធភាពដើម្បីពិនិត្យសម្រាប់លឺរបៀបវារៈចំនួន3រួមមាន1 វិនិច្ឆ័យនឹងសម្ដេចលើសំណើរបស់គណៈកម្មការសេដ្ឋកិច្ចហេរានិ៍វត្ថុធន ieg ានឹងសាវនកម្មសំដេចលេខប្រៀងច្បាប់ស្តីពីប្រព័ន្ធហេរានិ៍វត្ថុសាធារណៈទៅក្នុងរបៀបវារៈប្រជុំប្រឹក្សាភិបាលជាវិសាមញ្ញនីតិការទី4 2វិនិច្ឆ័យនឹងសម្ដេចលើសំណើរបស់គណៈកម្មការសាធារណការដឹកជញ្ជូនអកាសចរស៊ីវិលប្រិស្នីទូកាមានិកគុំឧស្សាហកម្មរ៉ែណូតាមពុលពាណិជ្ជកម្មរៀបចំដែនដីនគររមនីកម្មនឹងសំណងសំដេចលេខប្រៀងច្បាប់ស្តីពីការគ្រប់គ្រងទឹកស្អាត តាមក្នុងរបៀបវរៈប្រជុំព្រឹទ្ធសភាជាវិសាមញ្ញនីតិការទី4 3កំណត់របៀបវរៈការបរិឆេទនិងសមាជិកលេខាធិការសម្រាប់ប្រជុំព្រឹទ្ធសភាជាវិសាមញ្ញនីតិការទី4បន្ទាប់ពីបានពិនិត្យនិងពិភាក្សារួចមកគណៈកម្មាធិការអចិន្ត្រៃយ៍ព្រឹទ្ធសភាបានកំណត់យកថ្ងៃច័ន្ទទី20ខែកុម្ភៈឆ្នាំ2023វេលាម៉ោង8:00នាទីព្រឹកដើម្បីប្រជុំព្រឹទ្ធសភាជាវិសាមញ្ញនីតិការទី4ដើម្បីពិនិត្យឲ្យអយុបលលិខិតស្រេចក្តីព្រៀងច្បាប់ទាំងពីរខាងលើ